ជំរាបសួរបងប្អូនចា៎មកណែនាំពីផលិតផលសរាយសមគូស៊ីដែលជាផលិតផលជួយដោះស្រាយបញ្ហាជំងឺក្នុងរាងកាយបងប្អូនយ៉ាងពូកែស័ក្តិសិទ្ធិបងប្អូនដែលមិនទាន់ជឿនៅចុងវីដេអូនៅចុងវីដេអូខ្ញុំដាក់ feedback អ្នកដែលហូបទៅបានជាជំងឺអីជំងឺអីជូនបងប្អូនមើលណាកុំភ្លេចតាមដាននៅចុងវីដេអូមើល feedback សិនណាបើសិនជាបងប្អូនមិនទាន់ជឿជាក់ចាបើបងប្អូនជឿជាក់សូមទិញប្រម៉ូសិនឲ្យហើយតាន់មានការបញ្ចុះតម្លៃនៅបន្តការចុះតម្លៃដល់ដែរចាបន្តការថែមច្រើនច្រើនជូនបងប្អូនដល់ដែររស់រានទាំងអស់គ្នាណាកុំឲ្យចាប់ប្រម៉ូសិនចាអញ្ចឹងស្រ័យសមត្ថគូស៊ីរបស់ក្រុមហ៊ុនធម្មជាតិដោះស្រាយបានយ៉ាងងាយសម្រាប់បងប្អូនដែលមានជំងឺឬដងបាក់ដងសាច់ច្រមុះដងគីជាក្បាលជាប្រចាំខ្សោយលហិតលហៃអស់កម្លាំងឧស្សាហ៍កុកខ្ចោរាំងរដូវចុកពោះពេលមករដូវលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងឈឺជង្គង់ឈឺចង្កេះរោគស្ត្រីក៏ប្រកែបងណាបងបងដែលឆ្លងទលេហើយចាកូនខ្ចីហូបសារាយសមគូស៊ីល្អណាស់បងទាំងម្ដាយទាំងកូនហើយមានអ្នកដែលអត់កូនណាហូបសារាយសមគូស៊ីទាំងប្តីទាំងប្រពន្ធមានកូនណាតែបច្ចុប្បន្នជួនក្នុងចំណោម10អ្នកគឺមាន5អ្នកមានកូន5អ្នកទៀតអត់អរេ50 50បងណាហ្នឹងគឺខ្ញុំនិយាយត្រង់ប្រាប់បងប្អូនហ្មងណាចាប៉ុន្តែទោះជាយ៉ាងណាក៏បងប្អូនហូបគូស៊ីទៅសុខភាពបងប្អូនល្អដែរល្អខ្លាំងពិសេសគឺជួយជំនួយសម្រស់ដូចគ្នាមានអ្នកហូបសារាយសម្រាប់គូស៊ីបាត់បញ្ហាជាំឈាមបាត់បញ្ហាជ្រួញបន្តឹងស្បែកមុខជួយស្បែកភ្លឺរលោងស្រស់ថ្លាជាងមុនចាជំនួយសក់ជំនួយកញ្ចក់ចាជួយកញ្ចក់ដោះវែងលឿនចាជំងឺកែភ្នែកបំបត្តិបញ្ហាស្រវាំងភ្នែកកន្ទុយថ្លែងភ្នែកចាមញោភ្នែកក៏ជួយបានដែរមានបងប្អូនជាច្រើនដែលគាត់ហូបសារាយសមគូស៊ីហើយដោះវ៉ែនតាចេញចាជួយបានច្រើនណាលើសជាតិអាស៊ីតឈឺជើងហ្នឹងក៏ប្រកាយដូចគ្នាដែរបញ្ហាជាតិពុលក្នុងខ្លួនជាតិពុលក្នុងឈាមសារល្អិតក្នុងខ្លួនសារល្អិតក្នុងសាច់ឈាមហ្នឹងក៏ហូបសារាយសមគូស៊ីប្រកាយដែរតែហូបទៅធ្វើទុកបងប្អូនណាបើមានជាតិពុលហូបទៅគឺបដិញនេះលមោះចេញលមោះចេញមកទៀតត្អាចេញខ្មៅអីយ៉ាងទៅចាវាដេញជាតិពុលអញ្ចឹងណាហើយអ្នកខ្លះហូបទៅធ្វើទុកលហិតលហៃក្តៅខ្លួនវល់មុខក្អួតរាកអីយ៉ាងឈឺក្បាលឈឺខ្លួនឈឺស្លាក់ជើងមុនអញ្ចឹងណាចាគឺធ្វើទុកអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកខ្លាំងអ្នកខ្លះអត់ធ្វើទុកទេអ្នកខ្លះហូបទៅឃើញផលលឿនណាស់ឃើញលទ្ធផលលឿនមែនតើអ្នកខ្លះយូរឃើញផលអត់ដូចគ្នាឧទាហរណ៍ឬដូបាក់អ្នកខ្លះបួនកំប៉ុងជាដាច់ឯងបួនកំប៉ុងជាដាច់អ្នកខ្លះ12កំប៉ុងបានជាដាច់មានអ្នកខ្លះ5ដកកំប៉ុង8ដកកំប៉ុងបានជាដាច់ក៏មានដែរអត់ទៀងដូចគ្នាបងប្អូនណាអ្នកខ្លះទទួលផលនៃការព្យាបាលលឿនមែនតើអ្នកខ្លះហ្នឹងទទួលផលនៃការព្យាបាលយឺតមែនតើជួនកាលបងប្អូនអាចនិយាយថាអូដូចប្រកែគេនិយាយមិនមែនទេវាអត់ទាន់គ្រប់ដោះណាអញ្ចឹងត្រូវការបងប្អូនតស៊ូព្យាយាមតោះឥឡូវនេះគឺនាងខ្ញុំសូមបង្ហាញប្រម៉ូសិនជូនបងប្អូនប្រម៉ូសិនម៉េចបញ្ចុះតម្លៃម៉េចថែមច្រើនម៉េចតោះនេះអានេះគឺសារាយសមគូស៊ីកំប៉ុងថ្មីដែលមានកំប៉ុងធំជាងមុនចាចំណុះច្រើនជាងមុនចាមួយកំប៉ុង43ដុល្លារប៉ុន្តែបញ្ចុះជូនបងប្អូននៅសល់តែ38ដុល្លារតម្លៃចាស់ដល់ដែរកំប៉ុងចាស់បងប្អូនណាមួយកំប៉ុង38ដុល្លារ120គ្រាប់កំប៉ុងថ្មី43ដុល្លារ150គ្រាប់ប៉ុន្តែចុះតម្លៃនៅសល់តែ38ដុល្លារដល់ដែរចាបើសិនបងប្អូនទិញ2កំប៉ុងគឺបងប្អូនចំណេញបាន60គ្រាប់ហើយចំណេញបានតម្លៃចាស់ណាចា2កំប៉ុង86ចុះ10ដុល្លារនៅសល់តែ76ដុល្លារទេណាចំណេញបាន60គ្រាប់ណាហើយថែមម៉ាសរាយព្យាបាលជ្រួញជូនមួយប្រអប់ម៉ាសរាយនេះបងប្អូនមួយចំនួនបានដឹងហើយអូហូព្យាបាលជ្រួញលើស្បែកបងប្អូនប្រកែណាបិទឲ្យជាប់ជាប់គ្នាគឺមុខបងប្អូនសបាត់ជ្រួញណាមួយប្រអប់40ដុល្លារប៉ុន្តែថែមជូនបញ្ជាក់បងណា
អឺម៉ាស់សារាយបងប្អូនបិទមួយខែជាប់មួយខែ30ដងបិទបាន30ដងគឺបងប្អូនបាត់ជ្រួយបាត់ 50% ខ្ញុំមិនដឹងតែខ្ញុំដឹងតែបាត់ជ្រួយណាឥឡូវបងមើលប្រម៉ូសិនធំ4កំប៉ុងនេះ1 2 3 4អញ្ចឹងមួយកំប៉ុងតម្លើង30គ្រាប់4កំប៉ុងតម្លើងបាន120គ្រាប់ណាអញ្ចឹងបងប្អូនទិញ4កំប៉ុងគឺបងប្អូនចំណេញ120គ្រាប់ចាតម្លៃ4កំប៉ុង172ដុល្លារ172ដុល្លារចុះ20ដុល្លារជូននៅសល់152 152ដុល្លារមានប្រម៉ូសិនថែមណាតម្លៃប៉ុណ្ណឹងតែបងប្អូនហូបបានយូរខែ152បងប្អូនអាចហូបបាន4ខែទៅ8ខែតាមចាស់តាមក្មេងតាមសុខភាពខ្សោយឬសុខភាពមាំណាអញ្ចឹង152ដុល្លារហូបបាន4ខែទៅ8ខែថ្លៃឯងថែមសមមើលកថាញ់រាជនីស្បៃសខាត់ស្បៃសជូនមួយឈុត25ដុល្លារសាប៊ូអូលីវឬមូមេអាចកម្ចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកម្ចាត់ក្លិនខ្លួន2ដុំ20ដុល្លារថែមជួយបង2ប្រេងបលៃរំលាយខ្លាញ់ក្បាលពោះអុកស្បែកអសអុកស្បែកស្អាតជូនមួយដបតម្លៃ30ដុល្លារចាអញ្ចឹងបងប្អូនឃើញថាការថែមច្រើនមែនតើណាការថែមក៏ច្រើនបញ្ចុះតម្លៃផងតម្លើងគ្រាប់ច្រើនផងគឺអតិថិជនចំណេញខ្លាំងមែនតើចាអញ្ចឹងបងប្អូនចង់បានប្រម៉ូសិនថែមច្រើនចេះថែមច្រើនអញ្ចឹងបញ្ចុះតម្លៃអញ្ចឹងសូមបងប្អូនរស់នេះហើយណាតែដូចខ្ញុំបញ្ជាក់ជូនបងប្អូនមិនទាន់ជឿនៅចុងវីដេអូនេះខ្ញុំដាក់ feedback អ្នកជឿដែលជាអញ្ចេះជាអញ្ចោះជូនបងប្អូនមើលតាមដានសិនបងប្អូនណាជឿចាំទិញមិនជឿតាមដានសិនចាព្រោះអីសក្តានុពលធម្មជាតិអបខំភៀវឯងហើយមានបងប្អូនខ្លះក៏គាត់តតមើល feedback ហើយមួយឆ្នាំមិនគាត់ជឿចេះអត់អីទេបងតាមដានសិនចុះណាចាអត់អីទេព្រោះអីស្តុកយើងអត់គ្រប់ដែរចារស់រាន់ទិញបងប្អូនណារស់រាន់ទិញព្រោះអីសារាយសម្បត្តិគូស៊ីចូលស្តុកហើយទិញទុកឲ្យហើយបងប្អូនណាចាអរគុណអញ្ចឹងសម្រាប់បងប្អូនដែលមានឬដងបាដល់សាច់ចមោះដុំគីឈឺស្ពឹកឈឺសាឡាក់អីហ្នឹងចាសូមរួមរាន់តែកុំភ្លេចណានៅចុងវីដេអូនេះគឺខ្ញុំដាក់ feedback ដល់អស្ចារ្យប្រចាំឆ្នាំជួយបងប្អូនមើលមើលសិនណាចាមើលសិនថាអស្ចារ្យប៉ុណ្ណាអរគុណច្រើនពីសម្រាប់ធម្មជាតិបងប្អូនសៃម៉ងក៏ថាខ្ញុំហូបឃូស៊ីបាត់ថប់ដង្ហើមឈឺក្បាលវល់មុខអាលែកស៊ីចមោះលះហិតលះហៃអស់កម្លាំងគីសដោះនិយាយទៅគេមិនជឿតែខ្ញុំជឿនឹងឃូស៊ីព្រោះខ្ញុំឈឺជាង20ឆ្នាំហើយបងថ្ងៃណាក៏ទៅពេទ្យដែរឥឡូវចោលឆ្នាំពេទ្យអស់ហើយនៅខាងកាពះមួយទេហូបអស់11កំប៉ុងហើយអរគុណគូស៊ីខ្លាំងណាស់កាពះបើសិនជាបងប្អូនហូបចង់បំបត្តិបញ្ហាកាពះណាហូបបាយទៀងទៀតបើពិចារណាបងប្អូនមួយចំនួនគាត់ហូបបាយទៀងដូចខ្ញុំអញ្ចឹងចាអញ្ចឹងសម្រាប់គូស៊ីបងប្អូនដែលមានបញ្ហាថប់ដង្ហើមជាក្បាលអាក់ស៊ីច្រមុះឬហើយអស់កម្លាំងគិតដូចគាត់ហ្នឹងណាអាចជឿជាក់លើសារ៉ាសម្រាប់គូស៊ីបានចាពូកែតែមិនមែនតែប៉ុណ្្នឹងទេរាងរដូវជក់ពោះពេលមករដូវស្ពុកដៃស្ពុកជើងឈឺសន្លាក់ហើមដៃហើមជើងឬដងបាត់ពូឡានអត់កូននឹងក៏ឃូស៊ីជួយបានដែរនេះបងណានេះឃូស៊ីជួយបានបងប្អូនណាជួយបានច្រើនច្រើនជំងឺមែនតែនចាឃូស៊ីជួយបានចានៅតែបន្តការចុះតម្លៃនឹងថែមច្រើនជួយបងប្អូនដដែលបងប្អូនណាចាខ្ញុំធ្វើ feedback នេះមួយណានេះអឺម៉ាក់ហើយនឹងប៉ាក៏ខមមិនថាអញ្ចឹងពេលមុនគាត់ឈឺជើងរាប់ព្រឹកមិនសូវមុខពេលមុនឈឺជើងរាប់ព្រឹកឥឡូវមិនដាឈឺទេអរគុណគូស៊ីកាលនោះគាត់ជាប់នៅកោះពេជ្រអូអាយុថ្លៃណាស់ចាគាត់ឈឺនឹងចង់ជិត10ឆ្នាំហើយណាគាត់ជាប់នៅស្ពានកោះពេជ្រណាដល់ពេលនេះធ្វើឲ្យគាត់ឈឺជើងរហូតដល់ពេលគាត់ញ៉ាំសារាយគូស៊ីឥឡូវគាត់ថាគាត់ជាសឹង 100% នៅលើហ្នឹងនៅពីលើមាន feedback គាត់ទៀតណាគាត់ថាជាសឹង 100% ណាអាយុថ្លៃមែនតែនអូយនេះហើយនេះគឺ feedback ថ្មីប្រចាំឆ្នាំម្ដាយជួបវិញជាលើកទី1ណានេះបងបងប្ដីដែលបងគាត់ឈឺគ្រោះក្នុងថង់ប្រមាត់បានញ៉ាំឃូស៊ីមួយកំប៉ុងធូរ 70% ហើយបងអូកូនសៃទូលគឺថាប្ដីគាត់មានបញ្ហាឈឺគ្រោះក្នុងគ្រោះចោមខ្ញុំនិយាយតាមបង
គាត់ថាប្តីឈឺគ្រោះក្នុងថងប្រមាត់បានញ៉ាំគូស៊ីមួយកំប៉ុងធូរបាន 70% ហើយបងអូពីបេថ្មីម្ដាយជួងអូនណាចាគាត់ញ៉ាំគូស៊ីគាត់ញ៉ាំស្រ័យមួយគូស៊ីបានជាណាចាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាឬដងបាក់ដងសាច់ច្រមុះដងគីឈឺក្បាលហើយហើយអស់កម្លាំងសារកុកចោលរាំងរដូវជក់ពោះពេលមករដូវហើមដៃហើមជើងណាស្ពឹកដៃស្ពឹកជើងស្រ័យមួយគូស៊ីពូកែបងអូនណានៅតែបន្តការចុះរំលាយជួយបងប្អូនដដែរប្រូម៉ូសិនបញ្ចុះរំលាយនៅតែតជួយបងប្អូនដដែរបងប្អូនណាចារួមរាន់ទាំងអស់គ្នាមកហើយនឹងប៉ាគាត់ថាបេះដូងខ្ញុំលែង slot ដូចរាល់ពេលតាំងពីកោះពេជ្រមកអូបេះដូងខ្ញុំ slot រាល់ពេលតាំងពីជាប់កោះពេជ្រមកប៉ុន្តែខ្ញុំញ៉ាំគូស៊ីធ្វើឲ្យខ្ញុំមានអារម្មណ៍មានកម្លាំងហើយលែងភ័យ slot ដូចមុនមិនសន្លប់ដូចមុនទៀតទេហើយអ្នកផ្ទះក៏លែងបារម្ភពីខ្ញុំទៀតដែរខ្ញុំអត់ចាបងប្អូនមានបញ្ហាបេះដូងស្រ័យសម្គូស៊ីគេជួយបានទេណាចាជួយបានច្រើនណាចាជាងគ្រប់ភ្លេចណាចាមានការបញ្ចុះតម្លៃនិងការថែមអរគុណមកហើយនឹងប៉ាអរគុណដែលគ្រប់គ្រងស្រ័យសម្គូស៊ីលេមេជីកគ្រប់ប្រផាសម្រាប់ធម្មជាតិទាំងអស់គាត់និយាយចាំគាត់ប្រើទាំងអស់ហ្មងណាហើយគាត់ប្រើត្រូវទាំងអស់ហ្មងណា